្នុងពេលអញ្ជើញចូលរួមវេទិកាចំណេះដឹងពិភពលោកលើកទី25ក្រុមមូលបត្រមីគីឈ្មោះតរកសហធិភាពព្រមទាំងអញ្ជើញចូលរួមកម្មវិធីផ្លូវការសំខាន់សំខាន់ផ្សេងទៀតនៅសាធារណរដ្ឋកូរ៉េសម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិកម្ពុជានិងទទួលជួបតំណាងក្រុមហ៊ុនធំធំរបស់កូរ៉េយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ប្រសិទ្ធិអញ្ជើញអមដំណើរសម្ដេចតេជោប្រធានប្រសិទ្ធិរួមមានលោកអ៊ុចបុរិទ្ធអនុប្រធានទី2ប្រសិទ្ធិទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំសំខាន់សំខាន់របស់ប្រសិទ្ធិរដ្ឋសភានិងរាជរដ្ឋាភិបាលព្រមទាំងថ្នាក់ដឹកនាំសភាពាណិជ្ជកម្មកម្ពុជាផងដែរក្នុងឱកាសចូលរួមវេទិកាចំណេះដឹងពិភពលោកលើកទី25នេះសម្ដេចតេជោប្រធានប្រសិទ្ធិនឹងអញ្ជើញថ្លែងសន្ទរកថាពិសេសក្រោមប្រធានបទមីគីឈ្មោះទៅកាន់សហធិភាពនិងវិបុលភាពក្នុងអាស៊ានវេទិកានេះនឹងមានអ្នកចូលរួមពីមជ្ឈដ្ឋានរដ្ឋាភិបាលអ្នកនយោបាយអ្នកសិក្សាអប់រំសាជីវកម្មនិងវិស័យផ្សេងៗជុំវិញពិភពលោកក្នុងគោលបំណងចែករំលែកចំណេះដឹងដើម្បីរួមចំណែកជំរុញកំណើនសេដ្ឋកិច្ចនិងវិបុលភាពសកលប្រកបដោយទុល្យភាពក្នុងអំឡុងពេលស្នាក់នៅទីក្រុងស៊ីនឈុនសម្ដេចតេជោប្រធានប្រសិទ្ធិនឹងមានជំនួបការងារជាមួយថ្នាក់ដឹកនាំសាធារណរដ្ឋកូរ៉េរួមមានប្រធានាធិបតីនិងប្រធានសភានឹងទទួលជួបតំណាងក្រុមហ៊ុនធំធំរបស់សាធារណរដ្ឋកូរ៉េជាកិច្ចបន្ទាប់សម្ដេចតេជោប្រធានប្រសិទ្ធិនឹងបន្តដំណើរទស្សនកិច្ចទៅកាន់ខេត្តស្យុងសាងបុកដូដើម្បីទទួលសញ្ញាបត្របណ្ឌិតកិត្តិយសភាពជាអ្នកដឹកនាំនឹងការកសាងសន្តិភាពដែលរៀបចំដោយសាកលវិទ្យាល័យដុងហ្គុកវ៉ៃសនិងផ្ដល់កិត្តិយសធ្វើបឋកថាស្ដីពីបទពិសោធន៍របស់ប្រទេសកម្ពុជាក្នុងការរំដោះជាតិការកសាងសន្តិភាពការផ្សះផ្សានិងការកសាងជាតិឡើងវិញពីប្រទេសដែលហែកហួរដោយសង្គ្រាមនិងវាលពិឃាតមកជាប្រទេសជាតិដែលពោពេញដោយសន្តិភាពការរួមរស់ជាមួយគ្នានិងការអត់ឱនជាមួយគ្នានេះសម្ដេចតេជោប្រធានប្រសិទ្ធិនិងគណៈប្រតិភូនឹងអញ្ជើញទស្សនាតំបន់ទេសចរប៊ូមុននិងមជ្ឈមណ្ឌលពិព័រណ៍វប្បធម៌ពិភពលោកស្យុងយូនៅក្នុងខេត្តស្យុងសាងបុកដូគណៈប្រតិភូជាន់ខ្ពស់កម្ពុជាដែលដឹកនាំដោយសម្ដេចតេជោប្រធានប្រសិទ្ធិនឹងធ្វើមេតភូមិនិវត្តន៍នៅវេលាព្រឹកថ្ងៃទី13ខែកញ្ញាឆ្នាំ2024